អ្នកអៀតអើយអើអ្នកអៀតហើយអង្គុយធ្វើស្អីតែម្នាក់ឯងហ្នឹងហ៎អើយអ្នកណាអញ្ចេះអីអ៊ីទេអីអឺចូលមកណាអ្នកអើយហើយទៅណាមកណាដែរបានជាមកដល់ផ្ទះខ្ញុំអឺមានទៅណាអ្នកណែបំណងគឺថាចង់មករកអ្នកអៀតនឹងណាហារកខ្ញុំមានការអីមកអង្គុយសិនមកអើយអរគុណហើយអ្នកអៀតអានិយាយទៅណាអឺវាដូចជាខ្មាស់អៀនអត់ចង់និយាយសោះហើយមានរឿងអីនិយាយទៅខ្មាស់ស្អីទៅហ៎សត្វតែគ្នាឯងសោះហ្នឹងអាបាញ់ចឹងខ្ញុំនិយាយហើយណាចានិយាយទៅគឺថាខ្ញុំនឹងណាខ្វះលុយគិតចង់មករកខ្ចីលុយអ្នកនឹងណាអេគិតអីចេះខុសថាមកខ្ចីលុយខ្ចីមែនអើហើយអ្នកចង់ខ្ចីប្រហែលដែរអ្នកគឺថាខ្ញុំចង់ខ្ចី50000អាហើយខ្ចីពេលណាទើបសងទៅអ្នកព្រឹកស្អែកខ្ញុំយកមកសងវិញហើយអ្នកហាហើយបើថ្ងៃស្អែកព្រឹកអ្នកមានលុយសងហើយមិនក៏ចាំបាច់ខ្ចីខ្ញុំធ្វើអីពេលនេះមេឃចិត្តយប់ទៅហើយនឹងអីក៏ទាន់ហន់ម្លេះអ្នកចាគឺដោយសារតែឥឡូវនឹងខ្ញុំវាខ្វះភ្លាមភ្លាមខ្វះអឺលក្ខណៈតក់កុហលតែម្ដងនឹងណាអ្នកអើយ